ក្នុងចិត្តអ៊ំមានមានអារម្មណ៍មិនដែរ មានអារម្មណ៍ពិបាកចិត្តអុកដួលក្នុងចិត្តអាណិតកងទ័ពយើងដែលខំគាត់ការពារដើម្បីការពារប្រជាជនដែលយើងអត់បានសុខសាន្តយើងបានរកស៊ីចិញ្ចឹមជីវិតទាំងអស់គ្នាហ្នឹងអញ្ចឹងអាណិតគាត់ណា ថ្ងៃនេះយើងលើកដំណឹងថាគាត់បានវិលត្រឡប់មកកាន់មាតុប្រទេសវិញទឹកចិត្តអារម្មណ៍ អូ មិនដែរ ទឹក ក្នុង ទៅសប្បាយចិត្តមែនតើសប្បាយចិត្តណាស់អាណិតបានតែឃើញគាត់មកអញ្ចឹងសប្បាយចិត្តមែនតើ ចា ហ្នឹងហើយបានរដ្ឋាភិបាលយើងខំប្រឹងប្រែងខំជុំក្រែងជួយដើម្បីឲ្យបានគាត់មកជួបជុំគ្រួសារបងប្អូនគាត់អញ្ចឹង ចា ដែរខ្ញុំក៏សប្បាយចិត្តណាស់សប្បាយចិត្តណាស់ ចាក្នុងនាមអ៊ំជាប្រជាពលរដ្ឋអ៊ំចង់ឃើញភ្លើងសង្គ្រាមរលត់ក៏ដូចជាទទួលបានសុខសន្តិភាពយ៉ាងណាខ្លះ អចង់បានអាក្នុងសង្គ្រាមរលត់ដើម្បីយើងបានសន្តិភាពអញ្ចឹងទេយើងរកស៊ីស្រួលអីចឹងហ្នឹងហើយចង់ឲ្យមានសង្គ្រាមទេព្រោះអ៊ំធ្លាប់ឆ្លងកាត់សង្គ្រាមសម័យប៉ុលពតអញ្ចឹងក៏ធ្លាប់ឆ្លងកាត់ដែរព្រោះរត់គ្រាប់ផ្លោងគ្រាប់អីជាមួយតំណខ្មែរក្រហមអ៊ំធ្លាប់ឆ្លងកាត់ដែរហ្នឹង ចា តែអញ្ចឹងមិនស្រួលទេរឿងកាត់សង្គ្រាមហ្នឹងបានសន្តិភាពដូចរាល់ថ្ងៃហ្នឹងល្អណាស់ហ្នឹងមានអីមានតែអរគុណលើកម្រាមដៃ10ឲ្យជូនពរឲ្យកងទ័ពជួបមុខបានសុខភាពល្អដើម្បីឲ្យជៀសផុត ពេលហ្នឹងមានអារម្មណ៍ថាក្តុកក្តួលខ្លាំងណាស់បងវាថាចេះមិនគួរណាមានរឿងនឹងកើតឡើងហ៎បងវាថាចាប់ទៅហ្នឹងអត់ដឹងតែគេយកទៅធ្វើអីបងមិនដឹងជាគេវាយធ្វើបាបក៏មិនខ្លះមានអាហារហូបចុកគ្រប់គ្រាន់អត់អីអញ្ចឹងណាបងពេលហ្នឹងគឺគិតពីគាត់ខ្លាំងដូចគ្នាបងក្នុងនាមជាបេះដូងឈាមសាច់ជាខ្មែរតែមួយដូចគ្នាបង ចុះនៅពេលដែលលើកថា8 10នាក់បោះយើងព្រះកងទ័ព បាន ហ្នឹងហើយបង ឈានជើងមកដល់មាតុភូមិមាតុប្រទេសជួបជុំមួយកងគ្រួសារ ហ្នឹងហើយបង ក្នុងនាមយើង ក្នុងនាមខ្ញុំជាខ្មែរដូចគ្នាខ្ញុំមានអារម្មណ៍ខ្ញុំសប្បាយចិត្តហើយរំភើបខ្លាំងបងវាថាចេះសឹងតែអត់ជឿព័ត៌មានហ្នឹងថាជាការពិត100%បងដោយសារតាព័ត៌មានដែលលេចឮថាកងទ័ពមកប្រទេសកម្ពុជាវិញហ្នឹងគឺវាច្រើនលើកច្រើនសារបងបើយ៉ាងទៅខ្ញុំវាថាជឿបន្តិចអត់បន្តិចតែដល់ពេលឃើញរូបភាពជាក់ស្ដែងដែលគាត់បានមកដល់កន្លែងច្រកបៃលិនព្រំដែនហ្នឹងបាទខ្ញុំជឿជាក់ថាគាត់ពិតជាមកដល់មែនបងពេលហ្នឹងគឺអារម្មណ៍ជាខ្មែរគឺរំភើបបងស្បីតែញ៉ាំបាយក៏ញ៉ាំអត់ចូលបងរំភើបខ្លាំងក្នុងនាមជាបេះដូងជាខ្មែរតែមួយបង យើងមានពាក្យអ្វីៗដើម្បីប្រាប់ផ្ញើទៅដល់ពួកគាត់ក៏ដូចជាព្រះកងទ័ពយើងនៅជួរមុខ ហ្នឹងហើយបងនិយាយទៅគឺមានតាមរៀមដៃ10ជូនពរឲ្យវីរៈកងទ័ពយើងយកជ័យជំនះមកជូនប្រទេសកម្ពុជាវិញដើម្បីឲ្យប្រទេសកម្ពុជាត្រឡប់មកកាន់សន្តិភាពឡើងវិញបងមានសន្តិភាពគឺយើងមានអ្វីៗគ្រប់យ៉ាងទាំងអស់ ពេលដែលលឺមានអារម្មណ៍ថាវារំភើបម្ដងឯងប៉ុន្តែនៅពេលដែលគាត់មកដល់ទឹកដីខ្លួនឯងហ្មងគឺវារឹតតារំភើបទៅម្ដងទៀតដោយសារតែពួកគាត់មកវិញជាមួយនឹងរបៀបហាដូចមានជីវិតមួយថ្មីដែលយើងអត់នឹកស្មានដល់ហ្មងណាថាពួកគាត់អាចមកនៅទីនឹងម្ដងទៀតណាបងយើងអត់រំពឹងហ្មងសឹងថាដំបូងឡើយគឺយើងឡើងបាក់ទឹកចិត្តមកតង់ឯងតែដល់ពេលបានមកដល់លើហ្នឹងគឺយើងមានអារម្មណ៍ថារំភើបវិញខ្ញុំអត់សូវចេះនិយាយទេប៉ុន្តែខ្ញុំមានតែម្រាមដៃ10សូមអរគុណពួកគាត់មែនតើដែលលះបង់ជីវិតនិយាយទៅគាត់ខំប្រឹងខ្លាំងហ៎បងខ្ញុំមែនតើខ្ញុំឲ្យតែនឹកឃើញដល់វីដេអូដែលវីដេអូដែលគេតម្លាក់យកមកគឺខ្ញុំពិបាកទទួលយកខ្លាំងហ្មងប៉ុន្តែខ្ញុំនៅតែលើកដៃអរគុណគាត់មែនតើទោះបីខ្ញុំអត់អាចជួយគាត់នៅកន្លែងនោះបានតែខ្ញុំនឹងធ្វើការនៅទីនេះរហូតដល់ទីបញ្ចប់ដែលគាត់នឹងសង្គ្រាមនឹងត្រូវបានបញ្ចប់យកហ្មងបងវាអត់មានអីត្រូវនិយាយទៅពាក្យអរគុណមួយម៉ាត់អត់អាចអរគុណពួកគាត់បានទេវាអត់មានតម្លៃអីសោះហ្មងតែអីដែលខ្ញុំធ្វើបានខ្ញុំមានកម្លាំងខ្ញុំអាចមកធ្វើការនៅទីនេះបានខ្ញុំនឹងជួយជួយជួយរហូតដល់ទីបញ្ចប់ ខ្ញុំមានអារម្មណ៍ថាសោកសៅមែនទែនដែលពេលពួកគាត់ត្រូវបានកងទ័ពទាហានចាប់ទៅកាន់ប្រទេសរបស់ខ្លួនអស់155ថ្ងៃពួកខ្ញុំតែងតែទន្ទឹងរង់ចាំពួកគាត់ជានិច្ចហើយខ្ញុំដឹងថាក្រុមគ្រួសាររបស់ពួកគាត់ក៏ទន្ទឹងរង់ចាំពួកគាត់ដោយភាពការទុកហើយសង្ឃឹមថាថ្ងៃមួយពួកគាត់នឹងទទួលបានសេចក្តីសុខសុភមង្គលក្នុងគ្រួសារមកវិញប៉ុន្តែថ្ងៃនេះពួកខ្ញុំទទួលបានដំណឹងទាក់ទងនឹងការវិលត្រឡប់របស់ពួកគាត់មកវិញធ្វើឲ្យពួកខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយនិយាយតាមត្រង់ពួកខ្ញុំស្ទើរតែហូរទឹកភ្នែកទៅហើយហើយពួកខ្ញុំជាសាច់ញាតិដតីតែមានអារម្មណ៍សប្បាយចិត្ត ខ្ញុំមិនដឹកស្មានថាបងបង8 10នាក់គាត់មកវិញដោយសុវត្ថិភាពនិងស្នាមញញឹមអីគាត់បានសើចអីចឹង យើងអត់មានជាប់សាច់ឈាមទេហេតុអីបានជាយើងមានអារម្មណ៍ថារំភើបបែបហ្នឹង ដោយសារយើងពួកយើងខ្មែរតែមួយឯងបងហើយណាមួយគាត់ជួយការពារលះបង់ឈាមស្រស់សាច់ស្រស់អីចឹងកម្មកលាំងគាត់ជួយការពារទឹកដីពួកយើងហើយជួយឲ្យពួកយើងបានស្រួលរស់ស្រួលមកដល់រាល់ថ្ងៃហ្នឹងបង ខ្ញុំមានអារម្មណ៍ថាក្នុងនាមខ្ញុំជាខ្មែរហើយបេះដូងសាច់ឈាមគឺជាខ្មែរដូចគ្នាមានអារម្មណ៍ថាតក់ស្លុតហើយក្តុកក្តួលខ្លាំងបងដោយសារអីបច្ចុប្បន្នហ្នឹងខ្ញុំឡើងមករៀនតនៅភ្នំពេញប៉ុន្តែអ្នកផ្ទះខ្ញុំហើយនិងគ្រួសារខ្ញុំគាត់នៅជាប់ខាងព្រំដែនខ្លាំងអញ្ចឹងអារម្មណ៍ខ្ញុំគឺភ័យនៅជាមួយគាត់ខ្លាំងហ្មងហើយក៏ដូចជាវីរៈកងទ័ពយើងដូចគ្នាបងគាត់ហ៊ានលះបង់សាច់ស្រស់ឈាមស្រស់ដើម្បីយើងនៅជួរខាងមុខអញ្ចឹងយើងជាជួរក្រោយត្រូវតែរួបរួមគ្នាជួយគ្នាដូចគ្នាបងដើម្បីឲ្យប្រទេសយើងបានសន្តិភាពមកវិញបងដោយសារតែពាក្យថាភ្លើងសង្គ្រាមមួយគឺ បានរបៀបថាខូចខាតទាំងសងខាងបងទាំងខាងគេទាំងខាងយើងគឺខូចខាតដូចគ្នាបងអត់មានពាក្យថាងាយស្រួលទេបងប្រជាជនរងទុក្ខផ្ទះសម្បែងគឺត្រូវខ្ទេចខ្ទីអស់ទាំងអស់ហ្មងបង